សួស្ដីមកកាន់ IT podcast រដូវកាលទី1 episode ទី7ហើយនៅក្នុង episode ទី7នេះដែរយើងនឹងជជែកអំពីវិធានបទមួយគឺ self learning ហើយនៅក្នុងវិធានបទនេះដែរយើងនឹងជជែកគ្នាជាមួយនឹង Kevin យ៉ាសួស្ដី Kevin បាទសួស្ដីរតនៈយ៉ាមកយ៉ាសុខសប្បាយសុខសប្បាយធម្មតារតនៈសុខសប្បាយហ្នឹងហើយសុខដូចគ្នាតែគាត់តែរៀងបាក់កម្លាំងតិចមិនញ៉ាក់ហ្នឹងហើយរៀងរវល់តែអត់អីជាបញ្ហាយើងនៅតែអាចបន្តធ្វើ podcast បានបាទបាទហ្នឹងហើយអញ្ចឹងនៅក្នុងប្រធានបទនេះដែរយើងនឹងលើកយកចំណុចមួយចំនួនមកជជែកហើយនៅក្នុងប្រធានបទនេះយើងលើកមកគឺដើម្បីផ្ដល់ជាផ្លូវសម្រាប់បងប្អូនដែលគាត់កំពុងតែត្រៀមខ្លួននឹងចាប់ផ្ដើមនៅក្នុងវិស័យ IT ឬក៏វិស័យក្រៅពី IT ក៏បានដែរដោយសារតែតកតងទៅនឹងជំនាញ self learning នេះគឺវាត្រូវគ្រប់មុខជំនាញទាំងអស់ហើយបងប្អូនដែលគាត់កំពុងតែចាប់ផ្ដើមគឺជំនាញនេះគឺពិតជាសំខាន់មែនទែនហើយខ្ញុំគិតថាជំនាញនេះគឺអត់មានការបរៀននៅសាលាទេគឺយើងត្រូវធ្វើម៉េចបង្កើតជំនាញដល់ខ្លួនឯងហ្នឹងហើយអញ្ចឹងអានេះជាអ្វីដែលយើងនឹងនិយាយនៅក្នុងប្រធានបទនេះផងដែរហើយ Kevin មានអីចង់បន្ថែមទៅលើចំណុចនេះទេដើម្បីឲ្យគ្នាយើងគាត់បានយល់បានកាន់តែច្រើនខ្ញុំគិតថាអត់មានអីបន្ថែមទេយើងចាំចូលទៅ topic យើងតែម្ដងអូខេឥឡូវយើងចូលទៅចំណុចរបស់យើងហ្មងគឺ the necessity of self learningKevin មានអីចង់ជជែកនៅក្នុងចំណុចនេះអត់ necessary in self learning ណាសារសំខាន់នៅក្នុងការរៀនដោយខ្លួនឯងត្រូវចាវាសំខាន់ហ្នឹងវាសំខាន់ខ្លាំងដែលយើងតម្រូវឲ្យយើងចេះរៀនខ្លួនឯងពីដើមមកក៏ខ្ញុំអត់ធ្លាប់អាហ្នឹងមិនតែតងទៅនឹងបទពិសោធន៍របស់ខ្ញុំផ្ទាល់ពីដើមមកខ្ញុំអត់ធ្លាប់ចេះself learning ឬក៏រៀនដោយខ្លួនឯងយ៉ាងណឹងដែរខ្ញុំចាំបានថាតាំងពីយើងរៀនសិក្សាវិទ្យាល័យមកភាគច្រើនគឺយើងមានគួរថែមម៉ោងដែលគ្រូគាត់បរៀនខាងក្រៅថែមទៀតក្រៅពីម៉ោងរត់ឧទាហរណ៍បើយើងរៀនពេលព្រឹកយើងមានម៉ោងរត់ពេលថ្ងៃយ៉ាងទៅទៅគឺសង្កត់ថាschedule របស់យើងហ្នឹងពេញហ្មងហើយរៀនច្រើនរៀនមួយគ្រូផ្សេងៗច្រើនហើយយើងអត់ដែរបានរៀនអំពីការបរៀនខ្លួនឯងការដឹកនាំខ្លួនឯងក្នុងការរៀនស្រាវជ្រាវអីហ្នឹងចំពោះគំនិតខ្ញុំវិញនៅក្នុងចំណុចនេះដូច Kevin បាននិយាយមិនអញ្ចឹងការខ្ញុំនៅរៀនថ្នាក់ទី12ខ្ញុំអាចថាមានចំណុចនេះមិនតិចដែរតែមិនតិចឯងការរៀនខ្លួនឯងគឺយកលំហាត់គ្រូមួយបែកដើម្បីធ្វើឲ្យបានច្រើនអញ្ចឹងណាបាយចេះបាយចោះតើអាហ្នឹងខ្ញុំក៏គិតថាវាជាផ្នែកមួយក្នុងការសិក្សាខ្លួនឯងដែរហើយគឺថាវាសំខាន់ណាស់នៅក្នុងចំណុចនេះហេតុអីបើយើងត្រូវរៀនខ្លួនឯងអញ្ចឹងបើយើងនៅវិទ្យាល័យប្រហែលជាយើងអត់ខ្វល់ទេយើងចាំតែដល់ម៉ោង2ម៉ោង7ឬក៏ម៉ោង8ដល់ម៉ោង10ម៉ោង5ល្ងាចគឺសិតតែពេញម៉ោងគឺគ្រូបរៀនទាំងអស់តើអត់ហើយយើងអ្នកខ្លះក៏មានលទ្ធភាពគាត់ទៅរៀនគ្រូបន្ថែមទៀតរហម៉ោងញ៉ាំបាយបានទេការចំណត់ខ្ញុំតាមម៉ោងជិះម៉ូតូហ្នឹងគឺម៉ោងញ៉ាំបាយហើយគឺញ៉ាំនំប៉័ងទៅដល់សាលាគឺអត់មានពេលញ៉ាំទេរៀនគួរជាប់រហូតអាហ្នឹងការថ្នាក់ទី12បាទតែគឺថាធ្វើអញ្ចឹងវាល្អអត់ខ្ញុំគាត់ថាពេលជំនាន់ខ្ញុំហ្នឹងគឺវាល្អដោយសារវាអត់មានជំរឹះផ្សេងយើងវាអត់មានអាចចេះដឹងក្នុងការរៀនខ្លួនឯងអញ្ចឹងទៅមានតែទៅឲ្យគ្រូជួយបដោះបដាបន្ថែមព្រោះគ្រូគាត់ដឹងថាយើងខ្វះអីហ្នឹងហើយហើយបើគឺថាបើយើងមានចំណេះដឹងខាងការរៀនដោយខ្លួនឯងតើវាមានអត្ថប្រយោជន៍អីគឺយើងប្រកាសជាអត់ចាំបាច់ទៅរៀនគួរបន្ថែមពីគ្រូគ្រប់ម៉ោងឡើងអត់មានពេលញ៉ាំបាយយើងរៀនតែមុខវិជ្ជាណាដែលយើងគិតថាវាពិបាកដោយគណិតវិទ្យាយើងរៀនតែ1ម៉ោងទៅហើយយើងយកពេលទៅអនុវត្តនិងសិក្សាស្វែងយល់បន្ថែមទៀតព្រោះគណិតវិទ្យាគឺតកតងទៅនឹងវិទ្យាសាស្ត្រអញ្ចឹងវាត្រូវការអនុវត្តនិងសិក្សាឲ្យស៊ីជម្រៅដោយការសិក្សាទៅលើការ researchបើយើងមានអ៊ីនធឺណិតយើងអាច research ទៅលើអ៊ីនធឺណិតបន្ថែមអញ្ចឹងណាពួកអី resolve នៅលើអ៊ីនធឺណិតវាមានច្រើន
នឹងហើយអញ្ចឹងចំពោះបងប្អូនដែលគាត់កំពុងតែរៀនទី12ឬក៏ទី11តតងវិទ្យាល័យទី10ទីអីហ្នឹងបើសិនជាគាត់មានចំណុចនេះគឺល្អមែនទែនសម្រាប់គាត់ហើយមិនមែនតែមុខវិជ្ជាគណិតទេមុខវិជ្ជាអីក៏ដោយព្រោះយើងមានអ៊ីនធឺណិតហើយហើយបើសិនជាយើងចាប់ផ្ដើមចូលសកលវិទ្យាល័យវិញសួរថាវាសំខាន់អត់ហ្នឹងហើយដោយសារតែនៅវិទ្យាល័យយើងមានគ្រូដើម្បីបញ្ចូលយើងគ្រប់មុខវិជ្ជាគ្រប់ចំណុចប៉ុន្តែយើងឡើងមកសកលវិទ្យាល័យគឺត្រូវតែមានចំណេះដឹងខាងរៀនដោយខ្លួនឯងបើយើងអត់មានពេលវេលាឬក៏យើងអត់ចេះរៀនដោយខ្លួនឯងទេយើងនឹងបាត់បង់នៅរបៀបថាចំណុចសំខាន់នៅក្នុងមេរៀននីមួយៗពួកអីនៅសាលាគ្រូគាត់បង្រៀនតែចំណុចទូចទូចទេហើយយើងអត់អាចទៅសួរគ្រូឲ្យអស់ខ្លឹមសារនៅក្នុងមេរៀននីមួយៗហ្នឹងឯងយើងត្រូវតាទៅអង្គុយរៀនដោយខ្លួនឯងរីស៊ឺ ចដោយខ្លួនឯងដើម្បីឲ្យស៊ីជម្រៅទៅលើចំណុចនីមួយៗឬក៏មេរៀននីមួយៗហ្នឹងហើយបើសិនជាយើងមានចំណេះដឹងហ្នឹងគឺយើងប្រកាសជាខ្លាំងហើយនៅក្នុងមុខវិជ្ជានីមួយៗហ្នឹងជាពិសេសគឺតាក់ទងទៅនឹង programming ហ្នឹងហើយខ្ញុំគិតថាខ្ញុំបកស្រាយប៉ុណ្នេះវាច្រើនហើយអញ្ចឹងចាំយើងទៅបន្ថែមទៀតនៅក្នុងចំណុចបន្ទាប់ទៀតโอเค Kevin មានអីបន្ថែមទៀតទេបាទខ្ញុំអត់មានអីបន្ថែមโอเคអញ្ចឹងបាទខ្ញុំបន្ថែមតិចទៀតមិញអត់ទាន់បាននិយាយថាខ្ញុំចេះនៅសកលវិទ្យាល័យខ្ញុំចាប់ផ្ដើមចេះរៀនដោយខ្លួនឯងនៅពេលណាបាទខ្ញុំវិញឆ្នាំទី1ខ្ញុំអត់ទាន់ចេះរៀនដោយខ្លួនឯងទេឆ្នាំទី2ក៏នៅស្ទើរដែរអាចថារៀនមួយមាត់ភ័ក្រតែឆ្នាំទី3យើងចាប់ផ្ដើមស្វែងយល់ខ្លួនឯងច្រើនដោយយើងចាប់ផ្ដើមយល់ដឹងអំពីអ៊ីនធឺណិតមានសារៈសំខាន់មិនអញ្ចឹងណាហើយយើងចាប់ផ្ដើមមានឧបករណ៍ទាំងទូរស័ព្ទទាំងកុំព្យូទ័រខ្លួនឯងហើយក៏បានការណែនាំពីសិស្សច្បងខ្លះដែរតទៅទៅនឹងចំណុចនេះហើយអញ្ចឹងវាខាតពេលដែរព្រោះអីយើងឆ្នាំទី3ហើយតែចំណុចនេះគឺយើងគួរតែមានតាំងពីយើងចាប់ផ្ដើមចូលសកលវិទ្យាល័យមកហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងបាទអញ្ចឹងយើងចូលចំណុចបន្ទាប់មានអីថែមអត់អត់ទេអត់មានទេអត់មានទេអូខេឥឡូវបើសួរថាមិញយើងនិយាយថាចំណុចនេះវាសំខាន់ដែរអញ្ចឹងសួរថាតើយើងចាប់ផ្ដើមការរៀនដោយខ្លួនឯងដោយរបៀបណាKevin ជួយបកស្រាយទីបាននេះតាមបទពិសោធន៍យើងមកយ៉ាអូខេតាមបទបងយើងស្ដាប់ទៅការរៀនដោយខ្លួនឯងការរៀនដោយខ្លួនឯងហ្នឹងវាសាមញ្ញប៉ុន្តែសម្រាប់អ្នកដែលគាត់អត់ដឹងឬគាត់អត់ដឹងពីអា critical មានថាចំណុចចាប់ផ្ដើមចំណុចគ្រឹះទុយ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 មកហ្នឹងធ្វើម៉េចឲ្យវាមានស្ថិរភាពហើយប្រឹងឡើងមកឲ្យជាប់លាប់ឬក៏ដូចគេអ្នកដតីដែលគេមានវិធីសាស្ត្រក្នុងការរៀនដោយខ្លួនឯងហ្នឹងគឺគាត់អត់ដឹងគឺគាត់អត់ដឹងថាត្រូវធ្វើម៉េចហើយគាត់នៅតែមានអារម្មណ៍ថាមើលទៅលើចំណេះដឹងឬក៏មុខវិជ្ជាដែលគាត់កំពុងរៀនហ្នឹងវាធំវាពិបាកវាធំវាពិបាកនៅតែទៅនឹងរហូតហើយចុងការធ្វើឲ្យគាត់វាមានអារម្មណ៍ថា depress ឬក៏មានសម្ពាធទៅនឹងអ្វីដែលគាត់កំពុងតែធ្វើហ្នឹងហើយគាត់អាចប្រវាយវាទៅជាទូចទូចហើយចាប់ផ្ដើមវាឡើងវិញបានហើយគាត់ control វាអត់ចាញ់អញ្ចឹងណាអញ្ចឹងត្រឡប់ទៅកាលពីខ្ញុំទី12សតាចុះពួកអីខ្ញុំចាប់ផ្ដើមឡើងវិញគឺទី12ហ្នឹងហើយអញ្ចឹងពេលហ្នឹងគឺខ្ញុំឈប់ផ្ដោតទៅលើមិត្តរួមថ្នាក់ឈប់ផ្ដោតទៅលើចំណាត់ថ្នាក់ឈប់ផ្ដោតទៅលើគ្រូអីទាំងអស់ខ្ញុំបង្វែរខ្លួនឯងទៅលើមុខវិជ្ជាដែលខ្ញុំប្រកែកាលហ្នឹងខ្ញុំចូលចិត្តប្រវត្តិហើយនឹងភូមិប្រវត្តិវិជ្ជាហើយនឹងភូមិវិជ្ជាខ្ញុំចូលចិត្តអានសៀវភៅអញ្ចឹងណាអញ្ចឹងក៏ខ្ញុំទៅចាប់ផ្ដើមរៀនចាញ់ពីមុខវិជ្ជាទាំងអស់ហ្នឹងមកវិញត្បិតតែវាអត់សំខាន់ប៉ុន្តែវាជាមុខវិជ្ជាដែលធ្វើខ្ញុំសប្បាយចិត្តហើយពេលខ្ញុំរៀនទៅវាចូលហើយពេលប្រឡងឬអីខ្ញុំលេចធ្លោមុខវិជ្ជានឹងជាងគេអញ្ចឹងវាធ្វើឲ្យជាការលើកទឹកចិត្តផងខ្ញុំមកពីចំណុចហ្នឹងមកវិញហើយខ្ញុំប្រៀបធៀបទៅនឹងភ្លើងទៀនដែរនៅពេលដែលខ្ញុំអុជវាឡើងមកវាភ្លឺពីចំណុចទូចមកវិញអញ្ចឹងខ្ញុំទៅរកពីចំណុចដែលខ្ញុំអាចឆេះពីចំណុចទូចហ្នឹងមកខ្ញុំព្យាយាមរកវាអញ្ចឹងដែលខ្ញុំនិយាយមិញគឺខ្ញុំទៅប្រឹងរៀនប្រវត្តិវិជ្ជាហ្នឹងមកវាធ្វើឲ្យខ្ញុំសប្បាយចិត្តហើយខ្ញុំបន្តលើកគេពីចំណុចហ្នឹងនៅពេលដែលខ្ញុំខ្លាំងប្រវត្តិនឹងរួចហើយខ្ញុំអាចបលែងដៃវាចោលបានបធូរបន្តិចហើយខ្ញុំចាប់ផ្ដើមទៅចាប់យកកណិតវិជាមួយទៀតដូចសារខ្ញុំគាត់ថាខ្ញុំកណិតវិជាវានឹងសំខាន់នៅក្នុងជីវិតអញ្ចឹងខ្ញុំទៅចាប់យកកណិតវិជាមួយទៀត
នៅពេលដែលចាប់យកដំបងគឺវាពិបាកហើយបើយើងធៀបទៅក្នុងចំណាត់ថ្នាក់ឬក៏ពិន្ទុអីវាកាន់តែធ្វើយើងបាក់ទឹកចិត្តទៀតមិនដែរនៅពេលយើងធៀបទៅលើចំណេះដឹងដែលយើងទទួលបានពីមួយថ្ងៃទៅមួយថ្ងៃឧទាហរណ៍ថាខ្ញុំរៀនពីការបូកដកវិភាគសមីការលីមីតឬក៏អង់ដេក្រាលដេរីវេហ្នឹងខ្ញុំធ្វើម៉េចឲ្យវាចេះមកលមមកលមមពីមកលំហាត់ទៅមកលំហាត់រហូតដល់ខ្ញុំមានអារម្មណ៍ថាបើសិនជាលំហាត់កម្រិតមធ្យមគឺខ្ញុំអាចដោះបានដែរអញ្ចឹងអាទាំងអស់ហ្នឹងនៅពេលខ្ញុំរៀនវាអាចច្បាស់មួយមួយទៅគឺខ្ញុំមានទំនុកចិត្តលើខ្លួនឯងហើយខ្ញុំអាចប្រេចទៅមុខវិជ្ជាអីផ្សេងផ្សេងទៀតបានវាប្រៀបដូចជាចំហេះរបស់ខ្ញុំហ្នឹងគឺចាប់ផ្ដើមឆេះពីចំណុចដែលខ្ញុំអាចឆេះបានរហូតដល់ទៅកន្លែងដែលខ្ញុំមិនអាចឆេះហើយឆេះតទៅទៀតហើយវាធ្វើឲ្យកម្ដៅកន្លែងដែលពីមុនដែលធ្លាប់សើមអត់អាចធ្វើឲ្យចំហេះខ្ញុំរីកបានហ្នឹងគឺវាកម្ដៅកណ្ដឹងឲ្យស្ងួតទៅគឺខ្ញុំអាចឆេះទៅមុខទៀតបានអញ្ចឹងហើយអាហ្នឹងគឺជាកម្លាំងចលករនិងកម្លាំងជំរុញទឹកចិត្តរបស់ខ្ញុំហ្នឹងឲ្យខ្ញុំអាចរីកទៅមុខបានហើយអាហ្នឹងជាវិធីសាស្ត្រផងខ្ញុំហើយខ្ញុំធ្លាប់អាន quote មួយដែលគេថាបើសិនជាយើងចង់រៀនដែលពិតប្រាកដយើងនឹងរកឃើញពីរបៀបរៀនអញ្ចឹងរបៀបរៀនអ្នកដតីគេបញ្ចូលមកយើងឬក៏គេប្រាប់រូបមន្តនៃអីផ្សេងផ្សេងគឺគេតែងតែប្រាប់ហើយជួនកាលយើងយករបៀបរបស់គេទៅអនុវត្តទៅគឺវាអត់ជោគជ័យឬអីទេប៉ុន្តែពាក្យថាយើងចង់មួយម៉ាត់ហ្នឹងហើយចង់ឲ្យដល់ពិតប្រាកដហ្នឹងគឺវានឹងធ្វើឲ្យយើងរកមធ្យោបាយនឹងបានឧទាហរណ៍ថាយើងចង់ញ៉ាំស្វាយយើងក៏ជារកវិធីឡើងដើមស្វាយនឹងបានហើយឥឡូវថយើងនិយាយដល់កំ plaign ចូលថយើងឆ្លាញ់រីម្នាក់អញ្ចឹងរកគ្រប់វិធីដើម្បីញ៉ាយរីម្នាក់ហ្នឹងវាអត់ដូចវាអត់ខុសគ្នាពីក្នុងការរៀនសូត្រទេខ្ញុំជឿថាការរៀនសូត្រវាទូជាងការកំសាន្តមានន័យថាបើយើងទៅសេអសរ study វាប្រកបជាទូជាង entertainment ហើយការកំសាន្តគឺវានៅលើហើយវាធំជាងហើយវាធ្វើឲ្យយើងលុបបាត់នៅការចង់រៀនការចង់ស្រាវជ្រាវហ្នឹងប៉ុន្តែយើងត្រូវរៀនបែងចែកដើម្បីអាជីពដើម្បីការរលួយដើម្បីអនាគតផងយើងអញ្ចឹងយើងត្រូវបែងចែកអាហ្នឹងហើយយើងត្រូវបខំចិត្តយកដូចយើងយកដុំថ្មសកត់អាចិតក៏ចូលចិត្តការកំសាន្តរបស់យើងຕົកមកដុំសិនហើយយើងប្រើការបដិញ្ញាចិត្តរបស់យើងក្នុងរយៈពេលថោថា30នាទីយើងទៅធ្វើអីឲ្យបានមួយក្នុងការរៀនសូត្រហ្នឹងទៅហើយយើងដកខ្លួន5នាទីទៅធ្វើការកំសាន្តរបស់យើងផ្សេងទៀតទៅហើយបើស្អីយើងអាចបំលែងការកំសាន្តរបស់យើងដែលជាការកំសាន្តដែលគឺយើងគិតថាអត់សូវមានប្រយោជន៍មកជារៀងមានប្រយោជន៍ដែរហ្នឹងក៏កាន់តែល្អទៀតឧទាហរណ៍ថាពីមុនយើងចូលចិត្ត scroll មើលតែរបស់ដែលការកំសាន្តដែលអត់បានរីកចម្រើនដល់ខួរក្បាលយើងឯងប៉ុន្តែយើងចាប់ផ្ដើមបងវ៉ែការកំសាន្តទាំងអស់ហ្នឹងមកជាការដោះប្រស្នាដោះលំហាត់បែបតកៈឬក៏មើលរូបអីផ្សេងផ្សេងដែលធ្វើឲ្យខួរក្បាលរបស់យើងកាន់រីកចម្រើនហ្នឹងក៏កាន់តែល្អដែរអាហ្នឹងតាក់តងអូខេឥឡូវត្រឡប់មកអីហេះការចាប់ផ្ដើមរៀនដោយខ្លួនឯងវិញគឺដូចតែខ្ញុំនិយាយមិនអញ្ចឹងគឺយើងរកពីចំណុចដែលយើងអាចគិតថាយើងអាចចាប់ផ្ដើមសាងឡើងជាថ្មីហើយជាចំណុចដែលយើងបកែដែលជាចំណុចដែលយើងល្អអញ្ចឹងត្រឡប់មកវិញយើងថាបើយើងរៀននៅក្នុង field IT ហើយយើងថាអូខេយើងបកែខាងអីមួយប៉ុន្តែយើងត្រូវតែប្រកាសថាយើងមានអីបកែមួយនៅក្នុងfeel IT នឹងដែរតើបយើងដាក់ចំហេះរបស់វានៅក្នុងនឹងមកបានបើយើងគាត់ថាអូខេយើងកំពុងតរៀនខុសហើយឬអីហើយអាហ្នឹងក៏ខ្ញុំអត់ដឹងថាជួយយ៉ាងម៉េចដែរប៉ុន្តែជាធម្មតាបើសិនជាបងអូនទាំងអស់គ្នារៀនឆ្នាំទី3ឬក៏ជិះក្បែរទី4ឬក៏ឆ្នាំទី2ហើយកុំព្យាយាមកាច់ចកោតឬក៏ដោអីយើងរៀនឲ្យចប់ចុងចប់ដើមទៅបើស្អីយើងចង់ធ្វើអីផ្សេងអាហ្នឹងចាំរៀនចប់ទៅហើយយើងអាចពិចារណាធ្វើអីផ្សេងបានប៉ុន្តែបើអត់តែគួរតែសម្រួច IT នឹងដែរតែក៏គួរតែសម្រួច IT នឹងដែរហើយមើលពីរបៀបរៀនរបស់ខ្លួនឯងឡើងវិញបាទអូខេបោះក្បាយមែនតែនសង្ឃឹមថាគ្នាយើងអាចចាប់បានអ្វីដែលគាត់និយាយដោយសារតែគាត់បានបកស្រាយតាំងពីគាត់នៅរៀនឯវិទ្យាល័យហើយអញ្ចឹងខ្ញុំបន្ថែមចំណុចខ្ញុំខ្លះចោះកុំឲ្យជន់មួយគាត់ទេហ្នឹងហើយនៅក្នុងចំណុចនេះដើម្បីចាប់ផ្ដើមនៅការរៀនដោយខ្លួនឯងអញ្ចឹងខ្ញុំគិតថាឲ្យ3ចំណុចទី1យើងត្រូវដឹងអំពីគោលដៅរបស់យើងថាយើងរៀនខ្លួនឯងដើម្បីអីដើម្បីវាជា motivate យើងឲ្យយើងខំប្រឹងផ្ដោតទៅលើការរៀនដោយខ្លួនឯងរបស់យើងហ្នឹង
ហើយចំណុចទី2គឺយើងគួរតែដឹងអំពីទីតាំងដែលយើងគួរតែរៀនព្រោះការរៀនដោយខ្លួនឯងគឺមិនមែនគេមកបញ្យលយើងប្រាប់យើងទេគឺយើងទៅហៅកន្លែងដើម្បីរៀនដូចជាបើយើងចូលចិត្តអានសៀវភៅអានសៀវភៅបើយើងចូលចិត្តរៀនតាមអ៊ីនធឺណិតអនឡាញមានកុំព្យូទ័រមានទូរស័ព្ទហៅខុសអនឡាញមកហើយបើសិនជាយើងអត់មានលទ្ធភាពទិញខុសទេ YouTube channel ណាដែលគេផ្ដល់នៅមេរៀនឲ្យ free យើងអាចហៅទៅឬក៏ទៅតាម website ផ្សេងផ្សេងដែលមានច្រើនមែនទែនហើយបើសិនជាយើងចង់រៀនកូដវិញរៀនខាង IT វិញគឺយ៉ា website ច្រើនមែនទែនដែលពួកខ្ញុំធ្លាប់បង្ហាញជាគ្នាអាចទៅហៅមើលបានហើយចំណុចមួយទៀតបើសិនជាយើងមានចំណុចពីរហ្នឹងហើយយើងត្រូវបន្តរបៀបការតាមដាននៅអ្វីដែលយើងចង់ធ្វើហ្នឹងឬក៏ resource ទីតាំងដែលយើងធ្វើហ្នឹងឲ្យតាម trend វាដើម្បីយើងបាន up to date ទៅតាមការ update ចុងក្រោយអញ្ចឹងណាហ្នឹងហើយខ្ញុំគិតថាចំណុច3នេះវាអាចកដោបទៅលើរបៀបក្នុងការចាប់ផ្ដើមការរៀនដោយខ្លួនឯង Kevin មានអីចង់បន្ថែមទេណាបាទបាទហ្នឹងខ្ញុំគិតថាអត់មានទេហើយខ្ញុំនិយាយមិញតើតើនឹង experience របស់ខ្ញុំច្រើនបាទវត្តរណៈគាត់សង្ខេបមកល្អណាស់គឺតើតើទៅនឹងចំណុចដែលយើងគួរធ្វើអញ្ចឹងណាអូខេយើងបានបញ្ចប់នៅការចាប់ផ្ដើមរៀនដោយខ្លួនឯងអញ្ចឹងយើងចូលចំណុចបន្ទាប់ខ្ញុំយើងចង់ឲ្យគ្នាយើងជួយ recommend តើតើទៅនឹងការផ្លូវដែលគាត់អាចរៀនដោយខ្លួនឯងបានណាអញ្ចឹង Kevin អាចជួយរៀបរាប់នៅក្នុងចំណុចនេះបាននេះផ្លូវដែលគាត់រៀនជួយគាត់រៀនបានយ៉ាងម៉េចវិញរបៀបកាយគាត់ជា recommend យើងណាថាតើគាត់គួរតែធ្វើម៉េចដើម្បីឲ្យគាត់អាចរៀនដោយខ្លួនឯងយល់យ៉ាងស្រួលដើម្បីឲ្យគាត់អាចរៀនដោយខ្លួនឯងគឺវាស្តៀងទៅនឹងរណៈនិយាយមកហ្នឹងលក្ខណៈពី3ចំណុចតកតងទៅនឹងគោលដៅតកតងទៅនឹងអីដែលគាត់ចង់បានអញ្ចឹងណាបាទអូខេមានតែប៉ុណ្្នឹងទៅគឺខ្ញុំគិតថាគាត់អាចស្វែងរកការរៀននៅខ្លួនឯងនឹងបានហើយវាសំខាន់តកតងទៅនឹងបេះដូងផងគាត់តើគាត់ចង់ដោយប៉ិតប្រកបអត់បើសិនជាគាត់ចង់បែបអត់ប៉ិតប្រកបទេគឺអាហ្នឹងគឺពិបាកទាញខ្លួនឯងឡើងឥឡូវយើងថាដូចបត់បានណាមិនឆាន់ឆៃហ្នឹងហើយមិនឆាន់ឆៃអញ្ចឹងក៏យើងរៀនធ្វើអីដោយមិនឆាន់ឆៃហើយយើងធ្វើដោយអស់ពីចិត្តហើយប្រើបេះដូងយកមកធ្វើអាហ្នឹងគឺល្អអត់ខ្ចោះហើយបាទសាស្ត្រាចំណុចមុនហ្នឹងខ្ញុំចង់របៀបយើងនិយាយជាចំណុចគោលណាដើម្បីរបៀបក្នុងការចាប់ផ្ដើមរៀនដោយខ្លួនឯងដល់ពេលចំណុចនេះខ្ញុំចង់បដោតទៅលើផាតដើម្បីទៅរៀនដោយខ្លួនឯងហើយយើងអាចជារីខមមិនគាត់ចឹងទៅឧទាហរណ៍ថាទៅលើជំនាញណាមួយច្បាស់លាស់ចឹងណាដូចបើសិនជាគាត់ចង់រៀន web developer គាត់ set គោលដៅហើយតើគាត់គួរតែរៀនខ្លួនឯងហ្មងដើម្បីអាចទទួលបាននៅ result ដែលគាត់ចង់បានហ្នឹងហ្នឹងអ្វីខ្ញុំចង់ mention នៅក្នុងចំណុចនេះអូខេអញ្ចឹងអាហ្នឹងតកតងទៅនឹងលក្ខណៈ practical មុននឹងយើងនិយាយតែ theory ទ្រឹស្ដីអញ្ចឹងអានេះវាចូល practical ថាយើងត្រូវដើរពីជំហានណាទៅជំហានណាអញ្ចឹងបើសិនជាធៀបទៅជំនាន់ខ្ញុំទៅជំនាន់របស់យើងវារៀងខុសគ្នាបន្តិចដោយសារជំនាន់យើងអ៊ីនធឺណិតឬក៏កុំព្យូទ័រដែលយើងប្រើ smartphone ដែលយើងប្រើវាអត់ដូចបច្ចុប្បន្នទេអញ្ចឹងការរៀននៅខ្លួនឯងវាមានច្រើនភពយើងអាចទៅបណ្ណាល័យឬក៏យើងអាចមានជាការ download កញ្ចប់ video ឬក៏មេរៀនជាសៀវភៅ PDF យកមកទុកក្នុងកុំព្យូទ័ររបស់យើងហើយយើងរៀនធ្វើតាមតែសម័យបច្ចុប្បន្នវាមានរបស់ច្រើនដែលយើងអាច access បានណាងាយស្រួលក្នុងការទៅយកធនធានឬក៏ resource ទាំងអស់ហ្នឹងយកមករៀនបានអញ្ចឹងវាអត់មានអីចាប់ផ្ដើមចេញពីការប្រើ Google ទេប៉ុន្តែការប្រើ Google ថាថានៅពេលដែលយើងប្រើនៅកន្លែងនេះខ្ញុំក៏ឆ្ងល់ដែរថាចុះបើឧទាហរណ៍ខ្ញុំចង់ចាប់ផ្ដើមពី web development ឬក៏អាចថា mobile development សោះព្រោះអីគ្នាយើងថ្មីថ្មីនេះគឺឃើញមានអ្នកចូលចិត្ត mobile ច្រើនឬក៏យើងគិតថាអូបើយើងចង់ load ដល់ AI ឬក៏ data science ទៀតហាយើងអាចចាប់ផ្ដើមទៅ Google ចឹងនៅពេលដែល Google យើងធ្វើម៉េចបណ្ដឹងថាធនធានឬក៏ resource ដែលយើងយកមកហ្នឹងវាជា resource ដែរ
នៅ top trend ឬក៏ជា resort ដែលគេកំពុងរៀនច្រើនហើយគេល្បីមានគុណភាពឬក៏អីចឹងអាហ្នឹងបើតាមបទពិសោធន៍ផងខ្ញុំគឺភាគច្រើនគឺយើងដឹងតតគ្នាឧទាហរណ៍ថាជំនាន់យើងគឺយើងល្បី WC school អីចឹងទៅដើម្បីរៀន web ដើម្បីរៀន HTML CSS អីចឹងដល់ពេលសម័យឥឡូវគឺគេអាចនៅតែ WC school ហ្នឹងក៏នៅតែជា topwebsite ដែលយើងអាចទៅរៀន web application បានដូចគ្នាដែរហើយអាចមាន YouTube channel កាលជំនាន់មុនហ្នឹងគេហៅ The New Boston YouTube channel ដែលល្បីហើយមានរាប់លាន subscribe អញ្ចឹងណាហើយអាហ្នឹងក៏យើងដឹងតតគ្នាដែរយើងទៅរៀនឧទាហរណ៍ថាកាលហ្នឹងយើងចាប់ផ្ដើមមក C++ C programming អីទាំងទៅតែជំនាន់ឥឡូវមាន YouTube channel ដូចជា Travisi Media មាន Simplify Coding មានcoding with make with mock ខ្ញុំក៏អត់ចាំដែរ coding in flow ឬក៏អីចឹងតែមានច្រើនណាយើងអាចទៅ follow ឬក៏ទៅមើល channel របស់ពួកគាត់ហើយតាមដានតាំងពីមូលដ្ឋានគ្រឹះមកហើយអី direct comment តាគឺកុំរំលង basic មូលដ្ឋានគ្រឹះហ្នឹងឯងសោះយើងសុខចិត្តថាបើយើងទៅយឺតក៏ទៅយើងបានទៅដល់ដូចថាប្រើ modern tool ឬក៏អីដូចគេតែយើងស្គាល់ច្បាស់ថាផ្លូវដែលយើងកំពុងដើរហ្នឹងគឺយើងដើរមួយជំហានមួយជំហានគឺច្បាស់ច្បាស់ហើយយើងដឹងថាយើងកំពុងទៅទៅណាខ្ញុំខ្លួនឯងក៏ខ្ញុំធ្លាប់បរៀនសិស្សដែរខ្ញុំឃើញសិស្សខ្លះគឺគាត់ព្យាយាមយក technology ដែល trending ឬក៏ល្បីល្បីឧទាហរណ៍ថាខ្ញុំកំពុងទៅបរៀនតែweb front end ហ្នឹងគាត់និយាយដល់ kubernetes គាត់និយាយដល់ docker គាត់និយាយដល់devops ឬអីចឹងទៅហើយវាលើសមត្ថភាពគាត់ច្រើនមែនតើនៅពេលដែលខ្ញុំដាក់លំហាត់ជាក់ស្ដែងឲ្យធ្វើលំមត្រឹមធ្វើ form html ឬក៏អីធម្មតាគឺខ្ញុំអាចឃើញថាគាត់ពិបាកនឹងសរសេរអាហ្នឹងចេញតែខ្ញុំនិយាយចឹងមិនមែនថាខ្ញុំ lockdown ឬក៏មើលងាយគាត់ឬក៏អីតែហ្នឹងវាគឺជាជាក់ស្ដែងហើយយើងត្រូវស្គាល់ខ្លួនឯងថាយើងកំពុងនៅ line ណាហើយយើងសាងខ្លួនឯងទៅពីកន្លែងណាអញ្ចឹងយើងអាចដាប់ខ្លួនឯងចេញជារូបអីមួយបានបើស្អីយើងស្គាល់ខ្លួនឯងច្បាស់ប៉ុន្តែបើស្អីយើងព្យាយាមអោបកសោបរបៀបទៅតាម trend ទៅតាមមជ្ឈដ្ឋានជំនាញខ្លួនអាហ្នឹងយើងពិបាកទេរបៀបថាយើង fake around ណាដូចភាសារ៉េបគេថា I don't fake around ឬក៏ I don't អីចឹងអាហ្នឹងគឺគេចង់មានអីចឹងអញ្ចឹងតើកាលណាគេស្គាល់ខ្លួនឯងច្បាស់គឺគេរកខ្លឹមចេញពីខ្លួនឯងបានហើយហ្នឹងហើយហ្នឹងតាក់តងទៅនឹងការបៀលការរៀនខ្លួនឯងបាទអរគុណអូខេហ្នឹងហើយដោយសារតែសំណួរយើងសួរមិញKevin យើងចាប់អត់ទាន់បានប៉ុន្តែនៅពេលដែលយើង repeat ម្ដងទៀតទៅគាត់អាចនឹងយល់អំពីសំណួរយើងដែរចំណុចសំខាន់យើងដែរអូខេអញ្ចឹងខ្ញុំសូមបន្ថែមពីលើនឹងបន្តិចចុះខ្ញុំឲ្យ3ចំណុចនេះមុនអញ្ចឹងតើតោងចំណុច learning path នេះបើសិនជាគ្នាយើងចង់ទទួលបាន result ឬក៏មាន goal របស់យើងមួយសម្រាប់ការរៀនខ្លួនឯងនេះដូចខ្ញុំនិយាយមិញអញ្ចឹង web developer ឬក៏យើងចង់រៀន data science ឬក៏យើងចង់រៀន cyber security រៀនអីក៏ដោយរៀន YouTube ធ្វើ YouTube ដោយខ្លួនឯងយេក៏យើងអាចរៀនយកប្រសិទ្ធនេះដែលទៅ apply បានដូចគ្នាដែរពួកអីការរៀនខ្លួនឯងគឺវាទូទៅយ៉ាហ្នឹងហើយអញ្ចឹងចំណុចទី1យើងកំណត់គោលដៅយើងអញ្ចឹងមកឲ្យច្បាស់លាស់អញ្ចឹងមកបន្តមកទៀតយើងត្រូវដឹងថាតើនៅក្នុងសង្គមយើងបច្ចុប្បន្នតើគេមាន requirement តើតើ certificate អីអត់តើដូចនៅក្រមហ៊ុនគេទាមទារតើតើយើងមានសញ្ញាបត្រចេញពីក្រសួងទើបគេយកយើងធ្វើការឬក៏មិនឬក៏គ្រាន់តែយើងមានចំណេះដឹងមានបទពិសោធន៍ដែលយើងមានជា portfolio សម្រាប់បង្ហាញគេគេអាចទទួលយើងដែរអញ្ចឹងបើស្អីយើងដឹងអំពីចំណុចនេះច្បាស់ហើយយើងស្រួលទៅរកកន្លែងដើម្បីរៀនដូចខុសមួយចំនួនវានៅពេលយើងរៀនចប់គេនឹងឲ្យសញ្ញាបត្រយើងថាអានឹងអាចយើងត្រូវរៀនបង់ថ្លៃអញ្ចឹងណាហ្នឹងហើយអញ្ចឹងនៅពេលយើងរៀនចប់យើងរៀនដោយខ្លួនឯងយើងនឹងទទួលបាននៅសញ្ញាបត្រនឹងហើយយើងអាចយកទៅប្រើការបានអញ្ចឹងទៅអញ្ចឹងបើសិនជាសង្គមបច្ចុប្បន្នវាទាមទារអញ្ចឹងប៉ុន្តែបើសិនជាគេអត់ទាមទារទេយើងអាច
ទៅរៀនខុសដោយអត់គិតថ្លៃខុសណាក៏បានដែររៀនហើយយើងអនុវត្តបង្កើតជា portfolio ចំណុចទី3ចំណុចសំខាន់គឺយើងបង្កើត portfolio ដែលពួកខ្ញុំតែងតែនិយាយហ្នឹងព្រោះឯងការរៀនដោយខ្លួនឯងគឺវាអត់មានអ្នកគេមកបង្ខំដាក់ assignment ឲ្យយើងទេគឺមានតែយើងខ្លួនឯងហ្នឹងហើយបើយើងរៀននៅសាលាមួយគ្រូគ្រូក៏ជាបង្ខំហើយឥឡូវដាក់ assignment មួយ assignment ពីរយើងត្រូវធ្វើឲ្យយើង submit ជា git ឲ្យគាត់ send ជា git ឲ្យគាត់ប៉ុន្តែនៅពេលយើងរៀនខ្លួនឯងគឺយើងត្រូវមានចំណុចទាំងអស់ហ្នឹងរៀប flow គោដៅខ្លួនឯងឲ្យហើយនៅពេលយើងរៀនចប់ពីចំណុចមួយចំណុចមួយយើងត្រូវមាននៅ assignment សម្រាប់ខ្លួនឯង project សម្រាប់ចំណុចមួយមួយហ្នឹងហើយយើងបង្កើតជា portfolio របស់យើងមកដើម្បីឲ្យដឹងថាយើងបានរៀននៅចំណុចហ្នឹងមែនអញ្ចឹងបើសិនជាគ្នាយើងមានចំណុចទី1ទី2ទី3ហើយខ្ញុំគាត់ថាគ្នាយើងនឹងអាចទៅដល់គោដៅបានហើយវាអាចខ្ញុំគាត់ថាមិនបាច់ខ្ញុំកំណត់នៅរបៀបគោដៅធំពេកទេបើសិនជាគ្នាទៅតាចាប់ផ្ដើមកំណត់គោដៅទូចទូចហើយយើងចាប់ផ្ដើមឲ្យឃើញ result ដើម្បីវាជា motivate យើងបន្តនៅសកម្មភាពរបស់យើងការរៀនដល់ខ្លួនឯងបន្តទៀតហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងអូខេអូខេអញ្ចឹងយើងចូលទៅចំណុចបន្ទាប់មកណាបាទបាទហ្នឹងហើយដូចខ្ញុំបញ្ជាក់មកអញ្ចឹងចំណុចបន្ទាប់យើងនិយាយអំពីការ challenge នៅពេលដែលយើងរៀនដល់ខ្លួនឯងការរៀនដោយខ្លួនឯងយើងប្រកាសហើយថាម្នាក់ឯងទេអត់មានតែគេមកបង្ខំយើងបានទេគ្រូក៏អត់មានមកអូខេដាក់ការងារឲ្យយើងដូចខ្ញុំនិយាយមិញអញ្ចឹងអញ្ចឹងដើម្បីធ្វើឲ្យខ្លួនឯងដើម្បីធ្វើឲ្យខ្លួនយើងអាចបន្តរៀននៅអាចំណុចជាគោដៅរបស់យើងបានហ្នឹងតើយើងមានអីមានចំណុចអីដើម្បីធ្វើម៉េចឲ្យខ្លួនឯងអាចបន្តរៀនវាបានព្រោះអីខ្ញុំដឹងថាដូច Kevin និយាយមុនអញ្ចឹង entertain វាអាចនឹងមកធ្វើឲ្យយើងអត់មានអារម្មណ៍ផ្ដោតទៅលើការងារយើងទេផ្ដោតទៅលើការរៀនដោយខ្លួនឯងទេបើស្អីយើងនៅលើអ៊ីនធឺណិតយើងអត់មានគោលដៅប្រកាសជាយើងបើក YouTube មើលនេះមើលនោះហើយអត់បានទៅអង្គុយបើក website រៀនទេអញ្ចឹងចំណុច challenge នេះគឺពួកយើងនឹងគោលម្ដងពួកយើងនឹងបង្ហាញអំពីចំណុចសំខាន់ដើម្បីធ្វើឲ្យគ្នាយើងអាចផ្ដោតទៅលើការរៀនដោយខ្លួនឯងបានអូខេអញ្ចឹង Kevin មានអីចង់ចែករំលែកនៅក្នុងចំណុចនេះបាទសម្រាប់ខ្ញុំតើតងនឹងការផ្ដោតហ្នឹងដោយសារតែខ្ញុំរស់នៅដាក់សម្ពាធឲ្យខ្លួនឯងគឺខ្ញុំចង់ជោគជ័យខ្ញុំចង់ឃើញខ្លួនឯងប្រសើរជាងហ្នឹងឬអីចឹងណាអញ្ចឹងខ្ញុំអត់ចង់ឃើញខ្លួនឯងដូចសពថ្ងៃសពថ្ងៃសពថ្ងៃហ្នឹងណា10ឆ្នាំមុនអីចឹងតែអញ្ចឹងខ្ញុំដាក់សម្ពាធឲ្យខ្លួនឯងហើយខ្ញុំជុំការខ្ញុំចាក់សោទូរស័ព្ទក្នុងថតតុកចោលដែរអញ្ចឹងដើម្បី commit ថាមួយថ្ងៃហ្នឹងត្រូវតែធ្វើអីឲ្យបានមួយសិនឬគេហៅថារបកកំហើញតែប៉ះវាមិនមែនរបកកំហើញអាហ្នឹងរបកកំហើញគេរកឃើញមកច្រើនហើយណាធ្វើឲ្យយើងដូចថាបើយើងគិតពីច្រេះមានថាយើងអាចកោះច្រេះចេញពីខ្លួនរបស់យើងបានមួយឬក៏ពីរក៏អស់ចិត្តដែរអញ្ចឹងប្រឹងជំនះធ្វើវាសិនហើយនៅពេលយើងណាក់ឃើញអត់ចង់ដកទូរស័ព្ទលេងឬក៏ចង់បើក Facebook scroll ឬអីចឹងទាញខ្លួនឯងវិញហើយប្រាប់ថាកុំតែកុំតែហើយត្រូវតែ finish ឬក៏បញ្ចប់អាហ្នឹងមួយសិនកុំតែវាមានវិធីច្រើននៅក្នុងការធ្វើឬក៏ជំនះខ្លួនឯងហ្នឹងហាវិធីទាំងអស់ហ្នឹងវាមិនមែនទៅតែមានសម័យឥឡូវវាមានតាំងពីសម័យបុរាណដូចសម័យបុរាណគេមានអីគេវិធីចងសក់ខ្លួនឯងហ្នឹងទៅលើតំបោផ្ទះទៅហើយនៅពេលយើងងោកឬក៏យើង distract ខ្លួនឯងហ្នឹងគឺអានឹងវាទាញក្បាលយើងងក់មកយើងភ្ញាក់ខ្លួនឯងឡើងវិញអញ្ចឹងយើងមើលបំផ្លាច់ទៅវារៀងកំ្លែងប៉ុន្តែវាជាវិធីមួយដែលជួយឲ្យយើងទាញខ្លួនឯងមកកន្លែងផ្ដោតវិញឬក៏គេហៅថា focus ហ្នឹងហើយអានឹងនៅលើពីណាក៏មានដែរនៅលើពីណាខ្លួនណាក៏មានអាវិធីទាំងអស់ហ្នឹងគាត់ថាយើងអាចជំនះខ្លួនឯងបានច្រើនឬតិចទៅប៉ុណ្ណឹងទេបើស្អីយើងទម្លាប់ខ្លួនឯងឲ្យធ្លាក់ទៅក្នុងអាការកំសាន្តច្រើនជាងការសិក្សាវានឹងទៅតែចឹងរហូតនឹងវាអត់វាអត់អត់វាពិបាកនឹងឲ្យខ្លួនឯងផ្ដោតមកលើការសិក្សាហ្នឹងហ្នឹងហើយហើយវិធីគ្រប់គ្រងពេលវេលាសម្រាប់ការសិក្សាហ្នឹងគឺវាមានច្រើនវាមិនបាច់ចាំ stress ខ្លាំងដូចខ្ញុំតែចាក់សោទូរស័ព្ទឬក៏យកខ្លួនឯងមួយថ្ងៃពេញនឹងដើម្បីទៅរៀនឬអីដែរគឺយើងចុងការយើងអាចមានវិធីថា25នាទី
យើងរីឡាក់ម្ដង5នាទីឬអីហ្នឹងទៅបើដូចខ្ញុំឃើញបងប្អូនខ្ញុំគាត់ទិញនាឡិកាសម្រាប់ដូចអ្នកកីឡាគេលេងហ្នឹងម៉ោងរោគឺគាត់ចុច15នាទីទៅគាត់អង្គុយធ្វើលំហាត់អីមួយទៅដល់ពេលនាឡិកាហ្នឹងរោគាត់ខ្វល់ថាគាត់ធ្វើចប់ឬក៏មិនចប់ទេអញ្ចឹងគាត់ត្រូវងើបដើរឬក៏អីធ្វើ activity ផ្សេងដើម្បីឲ្យគាត់ refresh ឡើងវិញហើយនៅពេលដល់ម៉ោងគឺគាត់ត្រឡប់មករៀនវិញហើយការធ្វើទាំងអស់ហ្នឹងគឺអត់មានណាគេមកគ្រប់គ្រងយើងឯងយើងខ្លួនឯងយើងត្រូវចេះគ្រប់គ្រងខ្លួនឯងគ្រប់ខ្លួនឯងគ្រប់ពេលវេលាខ្លួនឯងហើយprocess ទៅតាមអ្វីដែលយើង set នៅពេលដែលយើងកំពុងរៀនម្នាក់ឯងហ្នឹងឯងបានខ្ញុំមានតែប៉ុណ្្នឹងហ្នឹងឯងកបកបាយទៀតហើយបាទឬ Kevin J តតងទៅនឹងការកំណត់ពេលវេលារៀនហ្នឹងខ្ញុំចាប់ផ្ដើមនឹកវិធីសាស្ត្រមួយប៉ុន្តែខ្ញុំអត់ចាំឈ្មោះវិធីសាស្ត្រហ្នឹងគេកំណត់ពេលច្បាស់លាស់ហ្មងសម្រាប់ការរៀនហ្នឹងព្រោះថាមួយ session ដែលគេរៀនគេកំណត់ត្រឹមតា25នាទីអញ្ចឹងគេទុកពេល5នាទីដើម្បីសម្រាកអញ្ចឹងនៅពេលដែលគេកំណត់ជាម៉ោងរោទៅនៅពេលដែលម៉ោងរោដល់25នាទីហ្នឹងគេសម្រាកអីការងារហើយមកហើយក៏គេអត់ដឹងដែរគេសម្រាក5នាទីហើយបានគេមកធ្វើទៀតអញ្ចឹងគេធ្វើអាហ្នឹងរហូតដល់តែគេរៀនមកព្រឹកអញ្ចឹងប្រហែលម៉ោងអញ្ចឹងរហូតដល់វាចប់អញ្ចឹងណាបាទខ្ញុំធ្លាប់បានបញ្យល់ពី process ហ្នឹងដែរនៅក្នុង social media ខ្ញុំគ្នាយើងអាចទៅមើលបានអូខេKevin ចាំមែនអាហ្នឹងឈ្មោះអីគេ process ហ្នឹងខ្ញុំក៏អត់បានចាំដែរអត់ដែរបានមើល video របស់អត់ទៅដែរបានមើល video របស់ណាដែរបន្តែខ្ញុំមានចំណុចបន្ថែមខ្លះដែរតេតងទៅនឹងការ focus ការ focus ហ្នឹងបើយើងចង់បានអា focus method ហ្នឹងយើងអាចទៅ Google តេតងទៅនឹង focus method ហ្នឹងទៅហើយខ្ញុំធ្លាប់ឃើញមានសញ្ញារបស់យើងម្នាក់ដែរដូចជាគាត់ធ្លាប់ផុសពី Pomodoro technique អាហ្នឹងគឺជា technique របស់ជប៉ុនខ្ញុំឃើញថាជប៉ុនគាត់មាន technique ច្រើនតែតងទៅនឹងការអន្សំលុយការគ្រប់គ្រងហិរញ្ញវត្ថុឬក៏កន្លែងគ្រប់គ្រងពេលវេលានេះក៏គាត់មានដូចគ្នាដែរអានេះគឺគាត់ចង់និយាយថាយើងធ្វើការ25នាទី without distraction ដោយមិនមានការរំខានពីខាងក្រៅហើយយើងតែងតែសម្រាប់រៀងរាល់5នាទីហើយយើងតែងតែធ្វើអញ្ចឹងជានិច្ចអាហ្នឹងគេហៅថា Pomodoro technique ដែលជាតែនឹងរបស់ជប៉ុនហើយប្រហែលជាវាល្បីមួយដែរយើងអាចទៅ search មើលវាមានហើយវាអាចមាន technique ច្រើនផ្សេងទៀតដែលយើងប្រើសម្រាប់គ្រប់គ្រងពេលវេលាហ្នឹងក៏ប៉ុន្តែជាក់ស្ដែងដូចខ្ញុំនិយាយមកពីខាងលើពីមុនមកអញ្ចឹងគឺរូបមន្តទាំងឡាយជួនកាលវា work សម្រាប់អ្នកដទៃប៉ុន្តែវាអត់ work សម្រាប់យើងឯងអញ្ចឹងជួនកាលយើងធ្វើទៅយើងឃើញរបបកំហើញមួយផ្សេងទៀតដែលធ្វើឲ្យយើងស្រួលខ្លួនខ្លួនឯងយើងប្រើ technique ហ្នឹងទៅមិនបាច់ចាំរូបមន្តតាម technique របស់គេអីក៏បានដែរឧទាហរណ៍ដូចខ្ញុំធ្វើកិច្ចការរាល់ថ្ងៃកន្លែងធ្វើការថាតើខ្ញុំធ្វើចប់មក feature ហ្នឹងມັນខ្ញុំសុខចិត្តឬក៏អស់ចិត្តឬក៏អីចឹងតែអញ្ចឹងអាហ្នឹងវាមកផ្នែកទៀតទៅឬក៏យើងតើធ្វើឲ្យកិច្ចការហ្នឹងមួយបានយើងលក្ខណៈការផ្ដោតរបស់យើងវាលែងផ្ដោតអីចឹងទៅហើយវាធ្វើឲ្យយើងសុខចិត្តអីចឹងទៅបានយើងឈប់ធ្វើអាហ្នឹងក៏មក technique អីចឹងដែរតែគាត់យើងតែងដឹងខ្លួនឯងថាយើងកំពុងតែស្ថិតនៅលើ focus mode ហ្នឹងហើយវាអត់មានអីដែលមកធ្វើឲ្យរំខានរបស់យើងហើយវាអាចមាន technique ផ្សេងហ្នឹងអូខេអូខេអ្វីដែលខ្ញុំចង់និយាយហ្នឹងគឺ technique Pomodoro ហ្នឹងហើយអូក៏ព្រោះខ្ញុំខ្ញុំទៅ Google មិញហ្នឹង Google តែអត់ចាំឈ្មោះចាំតែប៉េងប៉ោះPomodoro ហ្នឹងជាពាក្យមួយដែលចេញពីប៉េងប៉ោះចឹងចាំតែរូបប៉េងប៉ោះប៉ុន្តែឈ្មោះហ្នឹងអត់ចាំហើយដូចខ្ញុំបញ្ជាក់ចឹងខ្ញុំបានធ្វើវីដេអូបញ្យល់តទៅចំណុចហ្នឹងមួយហើយសួរតាហេតុអីបើខ្ញុំត្រូវស្វែងយល់ពីតិចនិចហ្នឹងដោយសារតែពីមុនមានបញ្ហាតទៅចំណុចហ្នឹងដែរយើងអាចបដោតធ្វើការបានអញ្ចឹងណាខ្ញុំនិយាយថាយើងមើលឃើញខ្លួនឯងចាប់ដើមរៀង careless ការងារវាអត់សូវមានប្រសិទ្ធភាពអញ្ចឹងណាចាប់ដើមដំណោះស្រាយឲ្យខ្លួនឯងអញ្ចឹងក៏ឃើញតិចនិចមួយហ្នឹងហើយយកមក apply ជាក់ស្ដែងតិចនិចនេះគឺយើង apply បានទៅតាមទីតាំងឯងកន្លែងការងារមួយចំនួនយើង apply បានខ្ញុំគិតអញ្ចឹងតែកន្លែងការងារមួយចំនួនយើងអត់អាច apply បានទេវាអាចនឹងមានផលរំខានអញ្ចឹងណាបាទហ្នឹងហើយ
ហើយបើសិនជាយើងនៅផ្ទះខ្ញុំគាត់ថាញ៉ែវាជាកន្លែងមួយល្អសម្រាប់យើងអនុវត្តហើយខ្ញុំក៏ឃើញដែរឃើញត្រឡប់បែបហ្នឹងគឺជួនជាកូរ៉េក៏គេមានប្រើដែរជាសិស្សមេខ្ញុំផ្ទាល់ហ្មងគាត់កំណត់ពេលញ៉ាំកាហ្វេលឿនគាត់របៀបអត់ទៅដល់ម៉ោងហ្នឹងគឺគាត់ទៅញ៉ាំកាហ្វេបើក្រៅពីម៉ោងហ្នឹងគឺគាត់អត់ទៅទេត្រឡប់គឺ specific គឺច្បាស់ហ្មងហើយខ្ញុំឃើញតែតែមើលជាប្រចាំយេជារាល់ថ្ងៃឃើញសកម្មភាពគាត់តែតែឲ្យការងារពេលខ្លះគាត់ធ្វើរបៀបមានពេលសម្រាកអញ្ចឹងអាចថាសម្រាកទោះជាគាត់លេងទូរស័ព្ទក៏ជាការសម្រាករបស់គាត់ដែរវារៀងមានពេលច្បាស់លាស់អញ្ចឹងអញ្ចឹងក៏ដូចខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំបានទៅរកវិធីសាស្ត្រហើយខ្ញុំ apply តែជាក់ស្ដែងដូចខ្ញុំ apply បានគឺនៅផ្ទះបើសិនជានៅកន្លែងធ្វើការខ្ញុំ apply វាអត់ success ហើយថារបៀបថាការងារខ្ញុំត្រូវជជែកជាមួយក្រុមច្រើនអញ្ចឹងអត់អាចកំណត់ម៉ោងដើម្បីធ្វើការបែបហ្នឹងបានទេបាទបាទហ្នឹងហើយហើយបើថាតើprocess មួយហ្នឹងឬ strategy មួយហ្នឹងតើវា work សម្រាប់ខ្ញុំអត់យេបើសិនជានៅផ្ទះខ្ញុំអនុវត្តវា work ខ្ញុំឃើញ result របៀបថាបានប្រសើរជាងមុនអញ្ចឹងទៅយ៉ាបាទហ្នឹងថាយើងនៅម្នាក់ឯងយើងមានពេលគ្រប់គ្រាន់អញ្ចឹងយើងអត់មានការ distract ពីខាងក្រៅដែរអានេះបើជាគេចង់សំដៅថា distract ហ្នឹងគឺខ្លួនឯង distract ខ្លួនឯងបណ្ដៅថាបើយើងធ្វើនៅក្រុមហ៊ុនយើងជាអត់បានឯងពួកមេថាមេគាត់ដាមកសួរយើងអីអាហ្នឹងគេកុំ distract ខ្ញុំ you are fire ចោលបណ្ដៅណាអញ្ចឹងអូខេហ្នឹងហើយយើងគួរតែបត់បែនដែរហើយនៅក្នុងចំណុចនេះដែរយើងមិញយើងអត់តាន់បាននិយាយអំពី main point នៅក្នុងចំណុចនេះយើងបដោតទៅលើការ strategy នៃការបដោតរៀនអញ្ចឹងនៅក្នុងចំណុច challenge ខ្លួនឯងនេះយើងគួរតែ balance រវាងការរៀនរបស់យើងជាមួយនឹងសកម្មភាពផ្សេងទៀតដូចយើងចង់កំសាន្តអញ្ចឹងយើងត្រូវបែងចែកពេលវេលាឲ្យបានច្បាស់ entertain កន្លះម៉ោងទៅនៅក្នុងមួយផឹកឬក៏មួយម៉ោងទៅឲ្យ entertain មួយម៉ោងទៅហើយយើងសល់ប៉ុន្មានទៀតយើងរៀន3-4ម៉ោងអញ្ចឹងទៅកុំឲ្យយើង focus រៀនមួយព្រឹកគឺរៀនរហូតអញ្ចឹងវាធ្វើឲ្យអាចថាគូក្បាលយើងវាដំណើរការវាមិនសូវជាលឿនល្អដូចយើងមានពេលសម្រាប់ទេប៉ុន្តែកុំរបៀបថាផ្ដល់ពេល entertain ពេលខ្លះជ្រុលណាបាទអត់អីអត់ទេទៅចង់ក្រោយវាជ្រុលនៅពេលដែលយើងចូល entertain ជ្រុលពេកទៅយើងអត់មានអារម្មណ៍មករៀនវិញទេយើងអត់មាន break មកវិញអត់កើតហ្នឹងបបផ្សោតក៏ខ្ញុំធ្លាប់ជួបដែរចូលមើល internet មិនតិចទៅលេងមានណាមិនតិចមិនតិចហ្នឹងអារម្មណ៍យើងមិនតិចទេណាតែយើងមើលម៉ោង1ម៉ោង1ម៉ោងកន្លះអីបាត់ហើយអញ្ចឹង break មកវិញអត់កើតទេអស់បាត់ហើយអារបៀបភាពចំណង់របស់យើងចង់រៀនបន្តវាអត់មានណាអញ្ចឹងទៅអាហ្នឹងយើងត្រូវធ្វើឲ្យបាឡែនទើបយើងអាចយកឈ្នះខ្លួនឯងនៅការរៀនដោយខ្លួនឯងនេះបានអូខេបាទយ៉ាតែ entertainment ហ្នឹងគឺយើងធ្វើដោយបេះដូងទៅដោយបេះដូងទៀតហ្នឹងទៅដោយបេះដូងមកទៅជួយនេះទេមើលជួយបកស្រាយយីមើលគេថាការងារដែលយើងធ្វើដោយបេះដូងគឺយើងអត់ហត់ទេហើយយើងអត់ខ្ជិលទេអញ្ចឹងអាហ្នឹងតែតាមពិតវាជាគេហៅ bad habit ជាគេហៅ habit ឥឡូវលែងចង់ចេះខ្មែរទម្លាប់អាក្រក់ឯហ្នឹងអត់ល្អឯងហ្នឹងឯងអូខេហើយបើសិនជាដូចយើងនិយាយអញ្ចឹងបើសិនជាគ្នាយើងចង់បើថាយើងចង់រកជាprocess ដែលគេបានចងហើយយើងយកមក apply យើងអាចទៅរកបន្ថែមនៅក្នុង internet បានព្រោះវាមានច្រើនមែនតើមែនមានតា Pomodoro មួយឯងបាទហើយកន្លែងហ្នឹងខ្ញុំជឿថាជប៉ុនអាចនឹងសពោរបស់អញ្ចឹងតកតងនឹង management តកតងនឹងការធ្វើមិនឲ្យមាន perfection នេះឬក៏អីចឹងព្រោះអីជនជាតិជប៉ុនជាជនជាតិដែរគេហៅ robust solid មាំហើយតាន់ណាមិនថាផលិតផលឬក៏របៀបធ្វើការគាត់ឬក៏អីចឹងគឺខ្ញុំទៅសារជប៉ុនហើយតកតងនឹង technique ដែរ strict ឬក៏ press ខ្លួនឯងឲ្យខ្លាំងហ្នឹងយើងអាចទៅរកមើលពីជប៉ុនបានហ្នឹងហើយបាទបើតកតងទៅនឹង creative ឬក៏តកតងទៅនឹង logic ឬក៏អីខ្ញុំជឿអាហ្នឹងទៅខាងអឺរ៉ុបវិញអឺរ៉ុបបកាយធ្វើ pattern បកាយ logic បកាយ creative ហើយនឹង invention អីហ្នឹងអាហ្នឹងយើងអាចទៅមើលអឺរ៉ុបអញ្ចឹងទៅវាមានផ្នែកដែរបើយើងចំណាំមើលទៅថាបើ design អីចឹងខ្ញុំឃើញ gray ក៏ល្អដែររបៀប design gray មកមើលមក clean
ស្អាតហ្នឹងហើយអានេះតាមការកត់ចំណាំផងខ្ញុំហ្នឹងគាត់ថាជាអីដែលខ្ញុំយកឃើញបាទអរគុណយេពីច្រើនទ្រឹស្ដីដែលយើងរៀនមែនតកតងទៅនឹងតា technology ឯងមានចំណេះដឹងទូទៅជាច្រើនដែលគេតែងតែយកទ្រឹស្ដីចេញពីជប៉ុនយកមក apply ដូចសិភើមួយចំនួនគេដកស្រង់ចេញពីសិភើជប៉ុនហើយយកមកនិយាយរបៀបជាទូទៅដើម្បីអប់រំនៅក្នុងកន្លែងណាមួយឬក៏នៅក្នុងសាខាសាលាឯមួយអញ្ចឹងណាគេតែបើខ្ញុំតែងតែស្ដាប់តែងតែលឺទោះជាមើលតាម YouTube ក៏ដោយក៏លឺគេនិយាយដែរបាទបាទនឹងហើយអូខេឥឡូវយើងបញ្ចប់ចំណុចនេះត្រឹមហ្នឹងតើយើងចូលចំណុចបន្ទាប់នឹងហើយ Kevin អាចជួយមានអីក្នុងនិយាយថាយើងមានប្រសិទ្ធអីដើម្បីជួយជំរុញបន្ថែមទៀតទៅដល់ការរៀនខ្លួនឯងឲ្យកាន់តែល្អប្រសើរដូចជាការ support ពីខាងក្រៅមកអញ្ចឹងណា